វិវើហើយប៉ះសត្វតែរថយន្តទំនើបទំនើបបើកាមេរី07បុករះ BMW i3 លេខស៊ី507 Guru NX200T ដោយប្រាប់មូលហេតុបែបនេះបរោះម្នាក់សង្ស័យថាស្រវឹងបើករថយន្តរួមដំណើរជាមួយនឹងបរោះម្នាក់ទៀតធ្វើដំណើរក្នុងល្បឿនលឿនជ្រុលបុកម៉ូតូ Honda Dream សង់មួយគ្រឿងនិងបន្តទៅបុករថយន្តស៊េរីទំនើប3គ្រឿងទៀតដោយចតចោលនៅមុខហាងបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំដែលហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង11យប់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021នៅចំណុចខាងជើងស្ទប់ទន្លេបាសាក់ស្ថិតនៅក្នុងសង្កាត់ទួលស្វាយព្រៃ1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញតាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុគឺបានឃើញបុរសម្នាក់ជិះម៉ូតូ Honda Dream ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1AQ 9563ធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ163ក្នុងទិសដៅពីត្បូងទៅជើងមកដល់ចំណុចកើតហេតុស្រាប់តែមានរថយន្តកាមេរីពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2V7374 បើកបរដោយបុរសម្នាក់និងបុរសម្នាក់ទៀតរួមដំណើរជាមួយធ្វើដំណើរតាមផ្លូវ163ក្នុងទិសដៅពីជើងទៅត្បូងក្នុងល្បឿនលឿនសង្ស័យក្នុងស្ថានភាពស្រវឹងក៏បុកម៉ូតូចំពីមុខពេញទំហឹងបណ្ដាលឲ្យម្ចាស់ម៉ូតូរងរបួសធ្ងន់ចំណែកឯរថយន្តបង្កនៅមិនទាន់អស់ល្បឿនក៏ជ្រុលរេចង្កូតទៅខាងស្ដាំបន្តបុករថយន្តស៊េរីទំនើប3គ្រឿងបន្ថែមទៀតដោយមួយគ្រឿងម៉ាកលេខស៊ី OX200T លេខស៊ី507 Guru និងរថយន្តម៉ាក BMW ដែលរថយន្តទាំង3គ្រឿងនេះគឺបានចតនៅខាងមុខហាងបណ្ដាលឲ្យរថយន្តទាំង3រងការខូចខាតយ៉ាងដំណំផងដែរក្រោយកើតហេតុជនរងគ្រោះត្រូវបានដឹករថយន្តទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗចំណែករថយន្តនិងម៉ូតូរួមទាំងម្ចាស់រថយន្តបង្កត្រូវបានសម្ដេចជំនាញនៃការិយាល័យចរាចរណ៍ផ្លូវគោកស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនាំយកទៅរក្សាទុករងចាំការដោះស្រាយដែលឡែកក្រោយកើតរឿងហេតុនេះម្ចាស់រថយន្តទំនើបទាំង3គ្រឿងដែលត្រូវបានជួនបង្កបើកប៉ះបានចេញមុខប្រកាសស្វែងរកជំនួយជំនួសជួនបង្កដោយយល់ឃើញថាបរោះជួនបង្កមិនមានលុយក្នុងការសងសំណងដល់ជួនរងគ្រោះដែលជិះម៉ូតូនិងសងសំណងរថយន្ត3គ្រឿងដែលខ្លួនបានបើកនោះទេម្ចាស់រថយន្តទំនើបទាំង3គ្រឿងដែលប្រើ Facebook ឈ្មោះថា Moh Only បានសរសេរបែបនេះថាយប់មិញគេបុកឡានខ្ញុំ3គ្រឿងនិងបុកមនុស្សម្នាក់រងរបួសធ្ងន់គឺអាចកាត់ជើងទាំងពីរមើលទៅគាត់អត់មានលុយទេខ្ញុំសូមបងបងម្នាក់តិចតួចជួយគាត់ផងអាចផ្ញើមកខ្ញុំបានខ្ញុំគឺម្ចាស់ឡានដែលគេបុកលុយទទួលបានខ្ញុំនឹងយកឲ្យគាត់ ABA 522 522 522ចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា